និយាយវាថាអ្នកខ្លះជាមនុស្សប្រុសទេដើមទ្រូងឡើង5ហាត់ប្រមាត់5គីឡូជិះម៉ូតូឡើងសិតតែលាងដៃ2អាចជិះម៉ូតូលាងដៃ2នោះមិនជុំទេងុំជិះម៉ូតូកង់មួយទៀតក៏ប៉ុន្តែមកពឹងឯងឲ្យជួយរកសង្សារឲ្យវាមិនត្រូវអ្នកទាំងអស់គ្នា ខ្ញុំគ្រប់ត្រូលលោកអើយលោកពេញទំហឹងហ្មង ពេលគាត់ឆាតមកខ្ញុំសតិ idol រកសង្សារខ្ញុំមួយក្នុងចិត្តខ្ញុំអាស្រឡាញ់ខ្លួនឯងសោយគេរស់ឲ្យយើងអាចគិតមើលបានស្រឡាញ់ខ្លួនឯងក៏ប៉ុន្តែអត់មានសមត្ថភាពដល់រកខ្លួនឯងមានសមត្ថភាពអីការពារគេអ្នកទាំងអស់គ្នាជួយគិតមើលទៅអើយអញឯអញសង្ស័យមនុស្សស្រីនៅលើโลกនេះនៅ single ទាំងអស់ហ្មងបើប្រុសអីក៏កំសាកយ៉ាងនេះ ចប់ចប់អញថាមែនមែន ដល់ពេលអញ្ចឹងខ្ញុំមិនដឹងថាម៉េចក៏ថាជឿរកឲ្យមនុស្សហើយរកឯងនាំតកូនស្រីគេរកចិត្តហ្នឹងហើយអាពេលហ្នឹងគាត់ក៏តបមកកាន់ខ្ញុំវិញថាទេរកឲ្យមករកឲ្យមកនិយាយទៅមានតែអាពាក្យដដែលដដែលហ្នឹងអ្នកទាំងអស់សង្ស័យ fan ខ្ញុំហ្នឹងគ្មានពាក្យអីក្រៅពីរកសង្សារហ្នឹងទេតាមមើលទៅដដែលដដែលខ្ញុំឃើញហើយខ្ញុំធុញមែនទេ និយាយពីថាដេកដេកបើកភ្នែកមកស្វាងចេះអ្នកទាំងអស់គ្នាហើយមានអាណាស្រីស្អាតម្នាក់បានឆាតមកថាចយ idol រកអេអេខ្ញុំមួយខ្ញុំឆ្ងល់ពេកអ្នកទាំងអស់គ្នាខ្ញុំថាអីគេនៅសុកសុកមកចយខ្ញុំវិញខ្ញុំដឹងអីអ្នកទាំងអស់គ្នា ប្រូសម្រាប់ចឹងហ៎តាហ្នឹងហើយ បើនៅសុកសុកគេមកអញ្ចឹងអ្នកទាំងអស់គ្នាពីណាគេមិនភ័យបើនាំក្តៅខ្លួនអីក៏យ៉ាងយ៉ាងនេះ អញមកក្បាលបូមហ្នឹងលើ បន្ទាប់ពីខ្ញុំនិយាយអញ្ចឹងទៅកាន់គាត់ហើយគាត់ថា sorry បងអេអេខ្ញុំមួយមករោគសង្សារហ្នឹងណាដល់ពេលអញ្ចឹងខ្ញុំក៏កើតចិត្តឆ្ងល់សង្ស័យថាមិនដែរមនុស្សស្រីស្អាតប៉ុណ្ណឹងហើយថាអត់មានសង្សារហើយស្រីជើងល្អរបស់ខ្ញុំក៏បានបន្តថាអត់មានមានតើបងដល់ពេលហ្នឹងខ្ញុំចង់ទៅឆ្លើយឆ្លងទៅប្រាប់គាត់វិញថាមិនដែរឆ្កែឃើញអាចហើយវាមិនស៊ីអាចទេក៏ប៉ុន្តែខ្ញុំអត់បាននិយាយចឹងទេខ្លាចគាត់នឹងខឹងខ្ញុំមកអ្នកទាំងអស់គ្នាខ្ញុំក៏ថាមិនដែរទេមិនដែរក៏ឃើញត្រីហើយវាមិនស៊ីត្រីបើនេះមកនឹងភាពជាក់ស្ដែងវិញអ្នកទាំងអស់គ្នាមិនដែរស្រីស្អាតគ្មានសង្សារទេខ្ញុំវាអត់ជឿហើយ account Facebook របស់គាត់ឯងឈ្មោះថា Sin Solo បើប្រែមកខ្មែរថា Sin ម្នាក់ឯងនៅម្នាក់ឯងក៏វា Sin ដែរ គេវាយដល់គេខូច